មកដល់លឿនម៉េះអូយទៅរៀបចំខ្លួនតិចសិនអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំបានជឿជាមួយនឹងឈុតពណ៌ខ្មៅសក់រួញតិចតិចសូម្បីតែស្បែកជើងក៏ពណ៌ខ្មៅដែរចង់ដឹងអត់ថាកាដូពិសេសនោះជាអីទៅណ តាមិនដែរបងប្អូនទាំងអស់គ្នាគ្រាន់តែឃើញឈុតពណ៌ខ្មៅបងប្អូនទាំងអស់គ្នាប្រកាសជាឆ្ងល់ហើយត្រូវអត់OK អញ្ចឹងថ្ងៃនេះគឺនេះខ្ញុំរៀបខ្លួនទាំងរំភើបជាមួយនឹងការរងចាំយូរឲ្យបងប្អូនទាំងអស់គ្នាតាមពិតទៅកាដូមួយនេះគឺត្រូវមកដល់នៅថ្ងៃខួបកំណើតរបស់ខ្ញុំប៉ុន្តែដោយសារតែនាងខ្ញុំមានការមមាញឹករវល់ពេកទើបតែបានទទួលកាដូនេះទេប៉ុន្តែចង់ប្រាប់ថាអារម្មណ៍គឺពិតជារំភើបខ្លាំងមែនទែនបងប្អូនទាំងអស់គ្នាពីព្រោះថាកាដូមួយនេះគឺនាងខ្ញុំស្រឡាញ់ខ្លាំងមែនទែនហើយជាការខិតខំប្រឹងប្រែងខ្លាំងមែនទែន ទៅមកទៅបានកាដូមួយនេះអញ្ចឹងកុំឲ្យរងចាំយូរតាទៅជាមួយនេះខ្ញុំទាំងអស់គ្នា ជំរាបសួរបងសុខសប្បាយបងជួយណាស់ទីមកឡាននេះបងបើឥឡូវបើទីត្រូវឲ្យឡានបង ទាត្រូវឲ្យឡានណា បាទទីត្រូវឲ្យឡាន អ្នកទាំងអស់គ្នាជួយជួយចាំទាត្រូវឲ្យឡានណា កូនប្រុសម្នាក់ណាម្នាក់ Hyundai Santa Fe 2025 ឥឡូវឥឡូវបងបងឥឡូវអាននេះសិននេះបង Wow, congratulations to Miss Chinratana. Proud to love you. Continue your យិតហ៊ានដែរ អូយអរគុណអរ មែនតើទៅប្រហែលជាខ្ទង់រយៈពេល2ទៅ3ឆ្នាំនេះណា ចា ខ្ញុំគិតថាប្រហែលជាបងបានប្រើប្រាស់ជាមួយនឹងហ៊ានដែរកុកសានច្រើនណាស់ បាន ហើយជីក៏អត់ទិញបឺនគីឡូដែរ ច្រើនមែន បង ទែន ពីច្រើនជាប់ mission ទៅខែច្រៀង concert ផងបាទអញ្ចឹងមកយ៉ាងក្រោយនេះការងារមិនមានញឹកទេបង អូនិយាយទៅគឺការងារមមាញឹកខ្លាំងមែនតើហើយដោយសារតែមានទំនុកចិត្តហើយជាអតិថិជនចាស់របស់ Hyundai Yeah. បានន័យថាយើងប្រើមួយគ្រឿងហើយបងប្អូនទាំងអស់គ្នា បាទ សម្រាប់ខ្ញុំផ្ទាល់គឺមានអារម្មណ៍ថាពេញចិត្តខ្លាំងមែនតើហើយដឹងស្រាប់អីខ្ញុំអ្នកសិល្បៈផ្ទាល់គឺថាចាចុះគ្រប់ខេត្តក្រុង បែបបង អត់មានពេលទៅនេះទៀត ចា បងឥឡូវបងអញ្ជើញប៉ះផ្ទាល់មកបងបែកហៅតិចតិចកុំតណា surprise បើកមកខ្វាក់ឲ្យអស់ហ្មងណា ហៅតិចតិចណា បាទឡានខ្លាញ់គូណាស់បានហ្មង យ៉ាបើកហ្មងហ៎ បាទឥឡូវបើកយកទៅក្បាលតិចបាន បើកក្បាលបន្តិចណាអូយអ្នកទាំងអស់គ្នាចេញមកឈ្ងុយហ្មងណាអ្នកទាំងអស់គ្នាចាបងប្អូនអូ អូយស្អាតលយ elegant ហ្មងអូយស្អាតឥឡូវ ឥឡូវបងឌីឌីនៅ រួចរាល់ហើយបងកំពុងតែញ័រជើងនេះទៅទៅជាភ័យអនតិចអីតិច ឥឡូវបងធ្វើអារម្មណ៍ឲ្យស្រួលដូចបងឡើងច្រៀងអញ្ចឹងណា OK ឥឡូវឡើងជ្រាវ ឥឡូវខ្ញុំទុកឲ្យម៉ៃម៉ាមួយម៉ោងដើម្បី អូ ធ្វើអារម្មណ៍ ងាប់យូរមែនបងចាំអត់បានទេអត់ទេបើកឥឡូវមក3 2 1វ៉ាវស្អាតខ្លាំងអូយស្អាតខ្លាំងណាស់ទាំងអស់គ្នាអូយចា ពេញចិត្ត ចាកាបងអរគុណពេញចិត្តនិយាយទៅរៀងចង់ឲ្យថានៅពេលដែលឃើញការផ្សព្វផ្សាយមធ្យមមែនណាបងប្អូនទាំងអស់គ្នាបងប្អូនទាំងអស់គ្នាបានមកមើលខាងក្រៅដូចនាងខ្ញុំបែបនេះគឺជាតិមក ឈ្ងុយក្លិនថ្មីហ្មងស្អាតស្អាតខ្លាំង បង វ៉ាវ ខាងមុខប៉ុណ្ណឹងឥឡូវយើងដើរខាងក្រោយបង OK អឺមានអី surprise អាយ៉ាអូយអត់ទាន់អស់ទេអូយខ្ញុំប៉ុណ្ណឹងណា អឺបាច់ អូយស្អាតខ្លាំងមែនទែន ពណ៌ឡានហ្មង អូយអរគុណខ្លាំងមែនតើចង់និយាយថាថ្ងៃនេះរៀបធ្វើឲ្យខ្ញុំរំភើបខ្លាំងហ្មងណាអ្នកទាំងអស់គ្នាអូយអរគុណអរគុណខ្លាំងអរគុណដល់បងបងក្រុមការងារជាពិសេសក្រុមហ៊ុន Hyundai ថ្ងៃនេះអរគុណមែនតើទាំងអស់គ្នាដែលបានរៀបចំការ surprise មួយហ្នឹងគឺធ្វើឲ្យខ្ញុំមានអារម្មណ៍ថាអូយរំភើបខ្លាំងហ្មងស្អាតស្អាតខ្លាំងណាស់ ការគ្រប់គ្រងពីមកទៅមកម្ដង អរគុណចា ខ្ញុំពឹងទុកថាថ្ងៃក្រោយទៅនឹង មួយទៀតអញ្ចឹងណា ចាសង្ឃឹមឥឡូវហ្នឹងព្រោះថាតែយើងមានការ update បាទ យើងនឹងមានកម្លាំងចិត្តសន្សំបន្តទៀតហើយហើយក៏ចង់ជម្រាបជូនបងប្អូនទាំងអស់គ្នាថាបើសិនជាបងប្អូនទាំងអស់គ្នាស្រឡាញ់អ្វីមួយត្រូវតែខិតខំប្រឹងប្រែងជាពិសេសយើងផ្ដល់កាដូឲ្យខ្លួនឯងហើយសម្រាប់នាងខ្ញុំថ្ងៃនេះក្នុងឆ្នាំនេះគឺនាងខ្ញុំបានផ្ដល់កាដូបានផ្ដល់កាដូឲ្យខ្លួនឯងនោះគឺ Hyundai Santa Fe និយាយទៅស្រឡាញ់ខ្លាំងមែនតើអញ្ចឹងជំរុញទឹកចិត្តបងប្អូនទាំងអស់គ្នាឲ្យខិតខំប្រឹងប្រែងធ្វើការជាពិសេសអ្វីដែលចង់បានយើងគួរតែផ្ដល់ឲ្យខ្លួនឯងដើម្បីឲ្យខ្លួនឯងកាន់តែមានកម្លាំងចិត្តធ្វើការបន្តទៀត ហើយជាចុងក្រោយអរគុណដល់ក្រុមហ៊ុន Hyundai ដែលរៀបចំថ្ងៃនេះគឺពិសេសខ្លាំងមែនទែនមិនមែនតែសម្រាប់តែនាងខ្ញុំទេគឺគ្រប់អតិថិជនទាំងអស់គាត់តែងតែគិតគូរជាពិសេសមានការ surprise ក៏ដូចជាមានកម្មវិធីពិសេសពិសេសជាច្រើនហើយដែលសំខាន់ទៀតគឺគុណភាពល្អជាមួយនឹងHyundai មិនមែនជាការ promote ទេណាបងប្អូនទាំងអស់គ្នាគឺនាងខ្ញុំប្រើប្រាស់ផ្ទាល់ទិញផ្ទាល់ចា OK ជូនចុងក្រោយជូនពរឲ្យក្រុមហ៊ុនទទួលបានអតិថិជនគ្រប់គ្រងកាន់តែច្រើនហើយអរគុណបុគ្គលិកទាំងអស់គ្នាអរគុណបងបងហើយអរគុណទៅដល់ពុកម៉ែបងប្អូនជាពិសេសអ្នកគ្រប់គ្រងទាំងអស់គ្នាដែលតែងតែស្រឡាញ់គ្រប់គ្រងរូបនាងខ្ញុំរហូតដល់មានថ្ងៃនេះការខិតខំប្រឹងប្រែងតស៊ូកម្លាំងចិត្តគឺបានពីអ្នកគ្រប់គ្រងទាំងអស់គ្នាចង់ប្រាប់ថាស្រឡាញ់អ្នកទាំងអស់គ្នាចាអរគុណ។